បងប្អូនប្រជាពលរដ្ឋជាង100គ្រួសារដែលរស់នៅក្នុងស្រុកអង្គរបូរីនៃខេត្តតាកែវគឺបានលើកគ្នាតវ៉ាសូមរក្សាទុកសម្រាប់ត្រីក្រុមអ្នកនេសាទជាលក្ខណៈគ្រួសារយ៉ាងហោចណាស់ជាង100គ្រួសារកាលពីព្រឹកថ្ងៃទី20ខែវិច្ឆិកានេះបានលើកគ្នាទៅតវ៉ានៅខាងមុខសាលាស្រុកអង្គរបូរីដើម្បីស្នើសុំរក្សាទុកសម្រាប់ឲ្យត្រីជ្រោករបស់ពួកគាត់ក្រុមអ្នកតវ៉ាទាំងនោះបានលើកឡើងថាសម្រាប់របស់សម្រាប់របស់ពួកគាត់មានមេឈើត្រឹមតែ20ទៅ30មេត្រគ្រាន់តែឲ្យត្រីជ្រោកដើម្បីនេសាទយកមកធ្វើប្រហុកផ្អកចិញ្ចឹមជីវភាពតែប៉ុណ្ណោះប៉ុន្តែជាញយដងត្រូវបានក្រុមសមត្ថកិច្ចចុះរុះរើគ្មានសេសសល់ដែលជាមួយគ្នានេះពួកគាត់បានលើកឡើងផងដែរថាចំណែកឯជនជាតិវៀតណាមវិញត្រូវបានលោកឈឹមប៊ុនធំនាយផ្នែករដ្ឋបាលជលផលអង្គរបូរីលោកដាយត្រីបង្កងឲ្យលំនៅចំណុចស្ទឹងសំដែកក្នុងឃុំអង្គរបូរីស្រុកអង្គរបូរីក្នុងតម្លៃ3000ដុល្លារអាមេរិកហើយបានបើកដៃឲ្យពួកគេនេសាទម៉ាសេរីនៅក្នុងស្ថានភាពបែបនេះគេឃើញលោកដឹមកំសាងអភិបាលស្រុកអង្គរបូរីចាក់សោទ្វារបន្ទប់រួចក៏គេចចេញភ្លាមភ្លាមតែតបរកការចោតប្រកាន់ខាងលើលោកឈឹមប៊ុនធំនាយផ្នែករដ្ឋបាលជលផលអង្គរបូរីមិនអាចសុំការបំភ្លឺបានទេប៉ុន្តែយ៉ាងណាក៏ដោយអាដាមឡៃវណ្ណៈអភិបាលខេត្តតាកែវបានថ្លែងថាប្រជាពលរដ្ឋទាំងនោះគួរតែទៅធ្វើការតវ៉ានៅស្នាក់ការជលផលទើបជាការត្រឹមត្រូវ